ក្រុមជនជាតិដើមភាគតិចព្នងរស់នៅខេត្តមណ្ឌលគិរីសម្ដែងការព្រួយបារម្ភថាប្រសិនបើរាជរដ្ឋាភិបាលមិនលុបគម្រោងកាត់ឆ្វៀលដីព្រៃអភិរក្សជាង 3,000 ហិកតាក្នុងដែនជំរកសត្វព្រៃភ្នំណាមលាតាមការស្នើសុំរបស់ជនជាតិដើមភាគតិចទេនោះគម្រោងអភិវឌ្ឍសាងសង់ច្រកទ្វារព្រំដែនកម្ពុជា-វៀតណាមនិងបង្កជាគ្រោះមហន្តរាយធំធេងបំផ្លាញធនធានធម្មជាតិជំរកសត្វព្រៃទឹកជ្រោះព្រៃស្រោងទឹកអូរធម្មជាតិនិងប៉ះពាល់ដល់កូនភ្នំតូចៗជាច្រើនទាក់ទាញភ្ញៀវទេសចរក្រុមសហគមន៍ជនជាតិដើមភាគតិចថាក្រសួងមហាផ្ទៃបានឯកភាពលើសំណើរបស់អភិបាលខេត្តមណ្ឌលគិរីដែលបានស្នើឡ
ែងស្នើសុំគោលការណ៍ពិនិត្យសម្រាប់កាត់ឆ្វៀលដីទំហំជាង 3,000 ហិកតាចេញពីដែនជម្រកសត្វព្រៃភ្នំណាមលាគ្រប់គ្រងដោយក្រសួងបរិស្ថានតំណាងជនជាតិដើមភាគតិចគ្រឿងតូឡាទាមទារឲ្យរដ្ឋាភិបាលប្រុងប្រយ័ត្នខ្ពស់ក្នុងការអភិវឌ្ឍគម្រោងនេះព្រោះថាកាត់ឆ្វៀលដីព្រៃអភិរក្សយ៉ាងធំធេងនេះនឹងបង្កគ្រោះមហន្តរាយព្រៃឈើបន្សល់ចុងក្រោយលោកថាប្រជាសហគមន៍រស់នៅភូមិពូលុកនិងភូមិឡាមេះបារម្ភខ្លាំងព្រោះទីតាំងអភិវឌ្ឍដែលប៉ះចំតំបន់ព្រៃអាស្រ័យផលរបស់សហគមន៍មួយផ្នែកធំនិងដីសមូហភាពប្រសិនបើអាជ្ញាធរមិនកាត់ឆ្វៀលចេញទេអ្នកភូមិនឹងរងទុក្ខវេទនាបាត់បង់ទីកន្លែងធ្វើកសិកម្មចិញ្ចឹមជីវិតតំណាងសហគមន៍រូបនេះបញ្ជាក់ថាសហគមន៍មិនប្រឆាំងក្នុងការអភិវឌ្ឍទេប្រសិនបើការអភិវឌ្ឍនោះធ្វើឡើងដោយត្រឹមត្រូវមានតម្លាភាពនិងសុចរិតភាពហើយផ្ដល់លទ្ធភាពឲ្យសហគមន៍ចូលរួមសម្រេចលើគម្រោងអភិវឌ្ឍខ្នាតធំនេះផងអភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំអៀងបានថ្លែងក្នុងលិខិតស្នើសុំនោះថាការរៀបចំសាងសង់រដ្ឋបាលច្រកទ្វារព្រំដែនថ្មីនេះនឹងរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចជាតិនិងលើកកម្ពស់ជីវភាពពលរដ្ឋលោកថាបច្ចុប្បន្នតំបន់រដ្ឋបាលច្រកទ្វារព្រំដែនទ្វីបភាគីណាមលាហ៊ុំព័ទ្ធដោយដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនឯកជនវិនិយោគដំណាំកៅស៊ូតូចចង្អៀតពុំអាចរៀបចំតំបន់រដ្ឋបាលឲ្យបានសមរម្យនៅឡើយទេអាជ្ញាធរខេត្តមណ្ឌលគិរីបង្ហាញមោទនភាពចំពោះគម្រោងអភិវឌ្ឍន៍នេះថានឹងជួយកំណើនសេដ្ឋកិច្ចជាតិនិងកែប្រែមុខមាត់ខេត្តនេះឲ្យរីកចម្រើនអាជ្ញាធរបញ្ជាក់ក្នុងលិខិតថាការស្នើសុំនេះនឹងរៀបចំអគាររដ្ឋបាលបង្កើតតំបន់ទីផ្សារឃ្លាំងផ្លាស់ប្តូរទំនិញតំបន់ឧស្សាហកម្មលំនៅឋានពលរដ្ឋនិងតំបន់កសិកម្មចម្រុះក្រៅពីនេះរដ្ឋបាលខេត្តមានគម្រោងរៀបចំផ្សារទំនើបសណ្ឋាគារកាស៊ីណូស្ថានីយ៍ចម្រោះទឹកស្អាតកសិដ្ឋានបណ្ដុះកូនឈើនិងដាំស្ដារព្រៃឡើងវិញផ្ទុយពីការលើកឡើងរបស់អភិបាលខេត្តគឺប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នំលើកឡើងថាគម្រោងអភិវឌ្ឍនេះហាក់កេងប្រវ័ញ្ចសម្បត្តិជាតិរំលោភយកដីព្រៃតំបន់នោះលក់ឲ្យក្រុមអុកញ៉ាឬក្រុមអ្នកមានអំណាចចំណែកពលរដ្ឋមូលដ្ឋានរាប់ពាន់គ្រួសារនឹងបាត់បង់ទីកន្លែងអាស្រ័យផលព្រៃឈើហើយបង្កើតឲ្យមានបញ្ហាប្រឈមជាច្រើនប៉ះពាល់សិទ្ធិនិងជីវភាពរស់នៅជនជាតិដើមភាគតិចដែនជម្រកសត្វព្រៃភ្នំណាមលាដែលអាជ្ញាធរស្នើសុំកាត់ឆ្វៀលដើម្បីធ្វើជាតំបន់អភិវឌ្ឍគឺទទួលស្គាល់ដោយព្រះរាជក្រឹត្យតាំងពីឆ្នាំ1993គ្រប់គ្រងដោយក្រសួងបរិស្ថានតំបន់អភិរក្សនេះមានផ្ទៃដីជាង 40,000 ហិកតាស្ថិតនៅក្នុងឃុំប៊ូស្រាជិតស្រុកពេជ្រដាលាតសន្ធឹងជាប់ព្រំដែនជាប់ប្រទេសវៀតណាម